មកជួឆ្នាំថ្មីហើយយើងន້ອງគ្នាលេងបោះជួងអីចាលេងក៏លេងតែមុននឹងលេងសន្យាគ្នាសិនសន្យាមកទេសន្យាថាបើខាងប្រុសបោះជួងគ្នាហើយគេជាបខ្ញុំកំណត់សមនមាសការចំពោះប្រធានត្រៃដោយសិក្ដីគោរពសមគ្វៃបង្គំចំពោះព្រះអធិមនីព្រះប្រធាននៃពតកាសស្មារកម្មប្រសងខ្មែរដោយសិក្ដីគោរពគ្វៃមង្គំព្រះបញ្ញាពីប៉ាវប៉ាសផអនុប្រធានទី2ទី1ដែលកងនៅក្នុងទីនេះនឹង លោកចាស់គ្រប់ប្រអងទាំងអស់គ្នាមាននៅក្នុងទីនេះមានលោកចាស់នំសរិទ្ធលោកចាស់អានីលោកចាស់អឺជាផ្សេងគឺលោកចាស់តាំងពីប្រអងបានចូលមកកំពីរាជានិជ្ជកម្ពុជាណាស់ដោយជីកដៃគ្រប់គ្រប់ប្រអងដែរចម្រើនបុណ្យញាតិញោមពុតបោរសាទបងប្អូនគ្រប់គ្រួយទាំងអស់នៅក្នុងឱកាសពេលនេះការផ្សាយរបស់យើងក៏ បានវេលានេះជាង2ម៉ោងកន្លងមកហើយដែរចាក់តងនឹងកម្មវិធីទី2របស់ព្រឹត្តិការពិធីបន់ជោឆ្នាំថ្មីប្រពៃណីជាតិរបស់ខ្មែរយើងទូបីថានៅក្នុងឆ្នាំនេះជួបវិបត្តិដោយ COVID-19 នៅប្រជាជនអាចកម្ពុជាមិនបានប្រ rup យ៉ាងទលំទលាយហើយសំបីនៅពិភពលោក នៅកន្លែងតំបន់ផ្សេងៗទៀតនៅសហរដ្ឋអាមេរិកឬក៏តំបន់អរបនឹងតំបន់ផ្សេងផ្សេងទៀតមានផ្លែរស់នៅมันមានការប្ររពជាទលំទលាយ៉ាងណាក៏ដោយក៏ប្រជាពលរដ្ឋនឹងប្រសងខ្មែរយើងនៅតែមិនផ្លេចប្របៃនេះទំនៀមទម្លាប់ហើយនាំគ្នាជជែកតាមប្រព័ន្ធអនឡាញហើយនៅទីតំបន់ផ្សេងផ្សេងផងដែរគណៈដូច្នេះនៅក្នុងឱកាសពេលនេះកម្មវិធីរបស់យើងនៅក្នុងថ្ងៃទី2នេះមានតកតងទៅនឹងលបែងប្រជាប្រៃ ដែលជាលបែងផ្លែខ្មែរយើងតែងតៃនិយមនៅលេងកំសាននៅក្នុងរដូវចូលឆ្នាំរដូវចូលឆ្នាំហ្នឹងមិនមិនចំពោះតែថ្ងៃចូលឆ្នាំ3ថ្ងៃហ្នឹងទេគឺរដូវចូលឆ្នាំតាំងពីនៅខែផល្គុនមករហូតមកដល់ខែពិសានេះ នៅក្នុងរដូវចូលឆ្នាំនេះគឺយើងតែងតែឃើញមានការឡើងតបែងពាជាប្រៃនេះជាជាធម្មតាសម្រាប់បងប្អូនជាពិសេសគឺពាជាបរដ្ឋខ្មែរយើងគ្រប់សតបនៈមិនថានៅទីក្រុងឬក៏នៅតាមស្រុកស្រែចំការជនបបត្តិស្រយាលយ៉ាងណានោះទេគឺមានឃើញការឡើងតបែងនេះជាប្រចាំអឺមនៅក្នុងថ្ងៃនេះខ្ញុំកណាបបានលំម្ចាស់រតនៈជោតោអឺកៅសវឿន កងនៅវត្តធម្មវិសទ្ធិការាមនៃរដ្ឋមនីសូដាទីក្រុងរយឆេស្ទ័ររដ្ឋមនីសូដាចូលរួមជាវាក្មេងអ្នកលោកចាស់ជាពិធីអាចារ្យពិធីកផងជាវាក្មេងផងថ្ងៃនេះកាងារច្រើនប៉ុន្តែមិនអីទេកាងារគណៈវិធិរបស់យើងក៏ចិត្តដល់ទីបញ្ចប់ហើយមកទីបញ្ចប់ហើយដែរអញ្ចឹងចំពោះរឿងល្បែងពជាប្រៃនេះ គណៈជាបឋមនឹងសូមលោកម្ចាស់និមន្តជួយបង្ហាញនៅនិយមន័យលបែងពជាប្រៃនឹងតើជាលបែងប្រភេទដូចម្ដេចហើយហើយហេតុដូចម្ដេចបានយើងត្រូវមានលបែងពជាប្រៃនេះប្រចាំស្រុកប្រចាំតំបន់ឬក៏ប្រទេសជាតិនីមួយៗគណៈសូមរដ្ឋាភិបាលនិមន្ត កនះសូមអរបគុណព្រះអង្គគ្រូធម្មសេរីកនះសូមនមស្ការចំពោះប្រជុំវ័យនៅក្រ័យរដ្ឋដោយសក្ការៈគោរពច្រះថ្លាសក្ការសូមនមស្ការព្រះអង្គគ្រូព្រះមធានព្រះអង្គគ្រូអនុប្រធានទី1ទី2ព្រះមហាផាយប្រទេសរដ្ឋរបស់ព្រះអង្គបុស ពលមជ្ឈះដែលមានប្រវត្តិធម៌នៅក្នុងបន្តុកផ្សាយនេះហើយសូមนมัสការប្អូនគ្រប់អង្គនៅក្នុងពុទ្ធសាសនាមិនទោះទាំងមូលចម្រើនពូននិយាយអំសត្វបរៈប្រសិរីកាលាឆ្លើយអាណាចាខ្ញុំកណ្ឋានេះបានឱកាសធ្វើជាជាធម្មវេខមឧណ្ណានក្នុងឱកាសនៃពិធីបន់ជោឆ្នាំថារីករាយមែនទែនហើយជារីករាយជាមួយនឹងបទធានបតដែលព្រះអង្គគ្រូលើកឡើងគឺអំពីល្បែងប្រជាប្រៃកាលាល្បែងប្រជាប្រៃដែលសាតែ អឺលបែងក៏ធ្លាប់មានពាក្យខ្មែងឆ្លាស់ដែរណាពីឥឡូវនេះប្អូនគ្រូលើកឡើងអំពីសំណួរតើត он តើនឹងអត្ថន័យនៃលបែងប្រជាប្រិយហើយហេតុអីដែលបាននិយាយចាំបាច់មានលបែងប្រជាប្រិយនោះណាពីថាលបែងប្រជាប្រិយគឺជាលបែងដែលប្រជាជនចោះចិត្តណាពីព្រោះថាពាក្យថាប្រជាហ្នឹងគឺជាភាសាស anskrit ជាសំឡៃថាបាជាគឺគឺមនុស្ស ណាស់ហើយប៉ៃប្រយ្យនោះគឺក៏ជាភាសាសាំងអកក្រឹតដែរភាសាបាលីថាប៉ៃប្រយ្យបេមេអីចឹងទៅអញ្ចឹងលបែងប្រជាប្រៃគឺជាលបែងដែលមនុស្សចូលចិត្តណាស់ហើយក៏ជាលបែងពាក្យថាលបែងប្រជាប្រៃឲ្យតែគេឮនោះគឺគេដឹងថាវាផ្ទុយអំពីលបែងស៊ីសងលបែងប្រជាប្រៃគឺវាវាផ្ទុយអំពីលបែងស៊ីសងហើយបានន័យថាវាជាឫមួយផ្សេង ហើយហេតុអីបានជាត្រូវមានលបែងបជាប្រៃក៏ណាសូមបញ្ជាក់ថាលបែងបជាប្រៃគឺជាលបែងមួយដែលស្ដាប់ភ្ជាប់ជាមួយនឹងក ਿਹ ហរជីវភាពរស់នៅរបស់ប្រជាពលរដ្ឋខ្មែរយើងហើយវាបង្កប់នៅភៀបក ਿਹ ហៅថាបង្កឲ្យមានភៀបរីករាយសប្បាយក៏ដូចជាសកម្មភាពភារតភាពហើយឆ្ល lãi រອບអានគ្នាជាដមានអត្តន័យវែងឆ្ងាយណានៅក្នុងរឿង លបែងពជាប្រៃនេះវានាំឲ្យមានសន្តិគមភាពមានការតស៊ូជីយាមហើយក៏ចេះជួយគ្នាទៅវិញទៅមកហើយមែនតែនទៅគ្រប់លបែងទាំងអស់នោះគឺថាគ្រប់លបែងពជាប្រៃទាំងអស់គឺប្រើកម្លាំងកាយហើយនៅពេលដែលប្រើកម្លាំងកាយក្នុងគណៈដែលលេងនោះក៏មនុស្សយើងប្រើកម្រិត ប្លាជ្ញានោះមានន័យថាល្បែងប្រជាប្រិយគឺជាល្បែងប្រភេទកាយសម្បទាទៅចិត្តសម្បទាអាចថាជាជាប្រភេទអតពលកម្មនិងចតពលកម្មមានមានអធិប្បាយមែនទែនពីព្រោះថាបន្តការអធិប្បាយក៏ដូចជាអត្តន័យនៃពិធីនៃល្បែងប្រជាប្រិយគឺដោយហេតុនេះបានមានច្បាស់ដោយសារតែល្បែងប្រជាប្រិយដែលខ្មែរយើងបាននិយមលេងនោះមានច្បាស់មែនទែនមានច្បាស់ទៅទាំងហើយ là bài chính tràn bổng ấng គឺມັນត្រូវបានអ្នកណាមួយបញ្ជុំគ្នាបកកើទេគឺថាកែបឡើងឯងឯងតាមរយៈការរੂ່ນនៅរបស់មនុស្សយើងដូចខ្ញុំករណានៅពីក្មេងអញ្ចឹងខ្ញុំករណាចេះលិកខ្ញុំករណាចាំបានថាអត់មានអ្នកណាបង្រៀនទេតែខ្ញុំមានអ្នកណាបង្រៀនទេគឺថាចេះឯងបាននេះចេះឯងគឺចេះឬជាវាវាវាកើតឡើងជាលក្ខណៈធម្មជាតិរបស់មនុស្សយើងតាមការរੂ່ນនៅជាក់ស្ដែងអញ្ចឹងទៅករណានេះគឺជា ជាក្លឹបសាររួមសរុបមកវិញថាលបែងប្រជាប្រិយគឺជាលបែងដែលជាទីពេញនិយមចូលចិត្តរបស់ប្រជាពលរដ្ឋខ្មែរយើងហើយវាផ្សារភ្ជាប់ជាមួយនឹងជីវភាពរស់នៅកើតឡើងដោយការរស់នៅរបស់មនុស្សជាតិណាសំប្រកបណាស់ណ៎សាទុអរពរគុណច្រើនណាស់ចំពោះពាក្យថាលបែងប្រជាប្រិយគឺ អរលំចាស់បានបកស្រាយមកប្រជាប្រិយណាប្រជាប្រិយគឺជាទីពេញចិត្តបានន័យថាល្បែងនេះជាទីពេញចិត្តរបស់ប្រជាពលរដ្ឋរបស់មនុស្សមន ೀಯ នៅក្នុងប្រទេសនៅក្នុងលំបាននៅក្នុងគុំស្រុកឬក៏មនុស្សជាតិយើងទូទៅតែម្ដងណាប្រជាប្រិយមានអត្តន័យញាតិញោមកណាកុនចាស់ញាតិញោមអាចយល់បានឲ្យ ប្រជាបរិយនេះគឺបានន័យថាជាទីពេញចិត្តជាទីស្រឡាញ់ពេញចិត្តរបស់មនុស្សម្ន ೀಯ ទូទៅ។គណៈចម្ពោះល្បែងប្រជាប្រិយលំចាស់បានលើកឡើងថាជាទីពេញចិត្តរបស់មនុស្សម្ន ೀಯ ទូទៅចော့ល្បែងសប្តាហ៍នេះមានលេងតាមគុំតាមស្រុកច្រើនដែរ។ណាពេលប្រជាពលរដ្ឋតាមគុំតាមស្រុកហ្នឹងក៏ពេញចិត្តក៏ចូលចិត្តលេងដែរដោយជាលំចាស់លើកឡើងមិនថាល្បែងស៊ីសងល្បែងភ្នាល់ កណាលបែងភ្នាល់ផ្សេងផ្សេងហ្នឹងតើភាពខុសគ្នារវាងលបែងប្រជាប្រិយនិងលបែងភ្នាល់ហ្នឹងដែលប្រជាជនចូលចិតដូចគ្នាហ្នឹងតើខុសគ្នាដោយម្លេចដែរកណាកណាអអបគងបងគ្រូណាសួរហ្នឹងគឺចង់សំណួរអអខ្ញុំគណាសុំអបគងនៅសំណួរហ្នឹងតែម្ដងកណាលបែងប្រជាប្រិយគឺជាទីពេញចិត្តរបស់មនុស្សយើងហើយលបែងស៊ីសងក៏ជាទីពេញចិត្តដែរពីព្រោះថាបើគេអត់ពេញចិត្តគេមិនលេង ប៉ុន្តែទឹះដៅនៃការលេងលបែងបាជាប្រៃហើយលបែងស៊ីសលគឺខុសគ្នាលបែងបាជាប្រៃគឺថាទឹះដៅនៃការលេងដើម្បីភាពសុវត្ថិរីរាយដើម្បីសាមគ្គីភាពដើម្បីស្តីស្ឡាញ់រອບអានហើយអាចមានការខាតបង់ហើយមាននីតិអន្តរជាតិចំណែកលបែងកៅអង្គពីលបែងបាជាប្រៃយើងអាចនិយាយថាលបែងស៊ីសងគឺជាចាប់ចូលនៅក្នុងអង្គអាបាយមុខជាអង្គពាលីអវាសាយហើយទឹះដៅនៃការលេងគឺប្រកបដោយចិត្តអត់ល្អមានន័យថាអ្នកទៅលេងលបែងស៊ីសង បំណងក៏ហៅថាបើនិយាយពីអង្គធបផ្លោយចិត្តតែម្ដងគឺលោភៈណាទទួលអំណាចលោភៈហើយដល់តែពេលលេងចាញ់ទៅក្នុងគណៈលេងក្តីក្នុងគណៈលេងចាញ់ក្តីកើតរឿងច្រើនក្នុងគណៈលេងអាចកើតទៅជាវិវាទតតែងគ្នាដោយសារតែការប្រើលបိတ်វិធីសាស្ត្រផ្សេងៗហើយដល់តែពេលចាញ់ហើយទៅគឺថានឹងនឹងនឹងប្រឹងប្រែងស្វែងរកលុយរូបអីផ្សេងៗមកលេងទៀតដោយមានពាក្យថាលបែងស៊ីសងមានពាក្យថាលេងលបែងចាញ់លបែង យកឈ្នះលបែងយកលុយទិញរបស់ដល់តចាញ់អស់លក់របស់លេងលបែងហើយមែនតើទៅខលអ្នកគាត់លុយទាំងផ្ទះលុយទៅ3របស់តែរឿងលបែងហ្នឹងហើយអត់មានប្រយោជន៍នៅក្នុងភាពសកស្កានរបស់មនុស្សយើងទេចំណែកលបែងប្រជាប្រៃគឺទិញដៅដើម្បីភាពសบายរីករាយ ៀបសប30បដំរូបនីឆ្លាំងគ្នាជាដើមណាសំប្រគិនប៉ុណ្ណឹងណាអបគុណច្រើនណាស់លោកជាបានវេកញាចយ៉ាងច្បាស់អំពីពាក្យថាល្បែងពជាប្រៃគឺតកតងទៅនឹងការលេងដោយសបាយរីករាយបងរួមរុំនៅសាមគ្គីភាពហើយនឹងលំ hat បានលំហាត់កាយលំហាត់ចិត្តរបស់យើងឲ្យមានរបៀបរៀបរយល្អចេះរួមរស់សាមគ្គីគ្នាផងចេះរក្សាសុខភាពតាមផ្លូវកាយផ្លូវចិត្តផងផ្ទុយនឹងពីលបែងភ្នាល់និងលបែងស៊ីសងដែលធ្វើឲ្យកើតនៅលោភៈកើតនៅការកុំគួនហើយនឹងការបាត់បង់ទ្រព្យសម្បត្តិពេលវេលាព្រមទាំងសិលធម៌សង្គមជាដើមគណៈ តើលបែងពជាប្រៃឥឡូវយើងនិយាយពីលបែងពជាប្រៃមុនហ្នឹងលំចាស់អាចលើកឡើងបានខ្លះទេមានអវ័យខ្លះទៅលបែងពជាប្រៃខ្មែរតាមដែលលំចាស់បានស្រាវជ្រាវមានក្បួនខ្នាតច្បាស់លាស់កណະកណ្ណាសុំអបគុណកណ្ណាលបែងពជាប្រៃខ្មែរយើងមានច្រើនក៏ប៉ុន្តែប្រប័យជាងមានច្រើនយ៉ាងណាក៏ដោយក៏មានការលេងខុស lain គ្នាខ្លះតាមបណ្ដាស្រុកហើយមួយទៀតលបែងខ្លះនៅស្រុកខែខ្លះលេងហើយនៅស្រុកខ្លះនៅស្រុកខែផ្សេងទៀតក៏មិនបានលេងទេ បាននឹងមានតែពីព្រោះលបែងខ្លះលេងលើទឹកលើគោកលបែងជាច្រើនលេងលើគោកហើយលបែងខ្លះទៀតមានលេងក្នុងទឹកអញ្ចឹងនៅក្នុងខេត្តដែលអត់មានទឹកវាអត់មានលបែងនោះទេអញ្ចឹងណាតែលបែងជាប្រ َيْ តាមដែលយើងដឹងមកខ្ញុំក៏ដឹងមកតាមការសរសាផ្សាយជ្រាវគឺមានដូចជាលបែងស្ដាច់ចង្ងឬក៏ហៅលបែងទៀវលបែងឈូលបែងចាប់តងខ្លែង លបែងលូតអន្ទាក់លបែងលក្ខសែងលបែងអោបតឡាចបជុលមងគ្របមងបតួនលបែងអង្គុញច្នេះលបែងគួពព្លាក់គួតឡោកលបែងសីណាលបែងទៀងព្រាត់កូនកូនរៀបបងបងចោះប្រម៉ាត់លបែងបៃខុំហើយលបែងលាក់ឈូលបែងបកចាប់និងលបែងចាក់ត្រង់នេះគឺនៅមានលបែងជាច្រើនទៀតហោដមានលបែងដំណាំឆ្លត់ឈើលបែងច្រើនណាខ្ញុំបាទ ក្នុងអ្វីដែលខ្ញុំមកណារອບនេះក៏នៅមានន័យថាការរបស់ខ្ញុំមកណានៅក្រមៃលបាយខ្លះគឺមិនតាន់មិនតាន់បានរອບទេមាននៅមានច្រើនទៀតហើយខ្ញុំគិតថានៅតាមបណ្ដាខេត្តផ្សេងៗក៏នៅមានលបាយលេញផ្សេងៗគ្នាក៏អាចនិយាយបានថានៅក្នុងសម័យបច្ចុប្បន្ននេះមានតាបង្កើតនៅលបាយផ្សេងៗតាមគេហៅថាយុគអវ័យចំនួនថ្មីនេះគឺថាក៏មានប្រកាយ អញ្ចឹងអ្វីដែលជាលបែងដែលបានពេញនិយមឲ្យទីលែងច្រើនដោយតែខ្ញុំគិតថាបានរៀបរតគនិចនៅសំគៀនប៉ុណ្ណាគឺអាអព្ភុនច្រើនលបែងនោះជារៀបររមកអំបាញ់មិញឃើញថាច្រើនកាន់បាទតែប៉ុន្តែនៅសម័យបច្ចុប្បន្នដូចជាមានថ្មីថ្មីតាមទៀតដូចជាមានលោតបាវគេមានវៃក្អមវៃអីទៀតឬក៏រហូតដល់មានកណាមមានរហូតដល់លបែងប៉ានមួយសៅគេថាលបែងដែរទេណាកណាម ឥឡូវចឹងគឺឃើញថាលបែងពជាប្រៃនឹងមានចរានហើយតទៅតាមគុំតាមស្រុកតាមតំបន់ប៉ុន្តែលបែងទាំងអស់នោះលំចាស់អាចអាចលើកឡើងនៅលបែងណាខ្លះដែលដែលមានសារៈសំខាន់បំផុតក្នុងជាពិសេសគឺដែលយើងឃើញជាញឹកញាប់ជាងគេនៅក្នុងរដូវបរិចូលឆ្នាំថ្មីរបស់យើងពួកលបែងដែលលំចាស់រៀបរាប់បាញ់មិននេះมันប្រកាសថា តែมันប្រកាសថាមានក្របមានក្របរដូវកាលទេហើយក៏មិនប្រកាសថាមាននៅក្នុងបွန်ចូលឆ្នាំថ្មីរបស់យើងដែរជាពិសេសដូចជាលោកម្ចាស់បានលើកឡើងល្បែងចាត់ត្រង់អញ្ចឹងល្បែងចាត់ត្រង់នេះលេងនៅក្នុងខេត្តណាក៏បានដែរព្រោះគេធ្លាប់លេងនៅពេលណាមិនចាំបាច់ទៅចូលឆ្នាំនេះអញ្ចឹងខ្ញុំណាចង់ឲ្យលោកម្ចាស់លើកឡើងខ្លះមកថាល្បែងដែលក្នុងរដូវចូលឆ្នាំយើងឃើញជាទូទៅដែលក្រប ក៏គ្រប់គ្រប់គូមគ្រប់ស្រកគ្រប់បំបានលើកដាំងមើលេងជាជាប្រកដីនោះតើលំចាអាចលើកបង្ហាញខ្លះខ្លះបាននេះទេកាលណាសមអាកគុនស្ទើរណាជាការពើតលបបែងប្រចាំរយមានច្រើនហើយនឹងលំចាលើកឡើងអញ្ចឹងលបបែងខ្លះត្រូវបានលបបែងមួយចំនួនធំឡើងនៅនៅក្នុងឱកាសគឺចូលឆ្នាំហើយលបបែងផ្សេងតិចឡើងនៅក្នុងឱកាសផ្សេងផ្សេង អីលបែងខាងលេញបានគ្រប់កាលតែម្ដងប៉ុន្តែលបែងដែលតកតងនឹងប្រជាបងចោឆ្នាំដែលខ្ញុំបានចាំបានគឺលបែងចោឈូងលបែងឈូងលបែងបောက်គੁੰញលបែងទាញព្រាត់លបែងលក្ខសាយឯជាដើមហើយនៅមានលបែងស័យក៏ត្រូវបាននិយមលេញនៅក្នុងពេលចោឆ្នាំដែរប៉ុន្តែលបែងស័យជាទូទៅលេញមានន័យថាលេញអាចលេញតាមគ្រប់ពើវេលាណា អបអរក្នុងចូលឆ្នាំក៏គេលេងល្បែងសិរីនៅដែរអញ្ចឹងល្បែងដែលយើងឃើញខ្ញុំក៏ណែនាំតែឆ្នាំឃើញហ្នឹងគឺថាមានល្បែងឈូងល្បែងបោះអន្ទុញល្បែងទីព្រាត់ល្បែងសិរីហើយនិងល្បែងលាក់កន្សែងល្បែងកូនคล้ายចាប់កូនមមប៉ុន្តែអ្វីដែលខ្ញុំបានចាប់អារម្មណ៍ឃើញល្បីជាងគេគឺល្បែងបោះឈូង អីចឹងបោះឈូងនេះគឺយើងមានបោះឈូងលក្ខさいយើងឃើញមាននៅក្នុងប័ណ្ណចម្រៀងពីសម័យមុនលោកតាស៊ុនសិសម្បត្តិអីជាដើមអញ្ចឹងទៅហើយមកពេលថ្មីនេះមានលហោតលបែងសៃវិញគឺថាមានលហោតចេញជាចម្រៀងលបែងប្អិនតបសៃអីជាដើមអញ្ចឹងទៅតែអញ្ចឹងកុំឯងយើងចាប់អារម្មណ៍ឃើញថា អឺឃើញថាពេញនិយមពីបរមបារាំងមកយូរហើយនោះគឺលបែងបោះឈូងលបែងបោះអង្គុញលបែងលក្ខសែងលបែងស្រីលបែងពេញព្រាត់ហើយសម័យបច្ចុប្បន្នគឺគឺមានលបែងក្អមលបែងឡើងដើមឈើកាណលលបែងប្រកួតញាំបែកគុកអីជាដែរ ແນ່អឺចោលឈូងហ្នឹងຕນາទេចោលឈូងហ្នឹងឃើញលេងគ្រប់ទីតំបន់ទាំងអស់ມັນມັນថាស្រុកណាស្រុកណាទេសំបីប្រជាពលរដ្ឋខ្មែរយើងមកដល់ក្រៅប្រទេសប្រទេសទី3ទី4អីហើយក៏ដល់ហើយឲ្យតេរ៉ដៅចូលឆ្នាំហ្នឹងគឺលឺតែចោលឈូងហ្នឹងហូកញ្ជ្រៀវគ្រប់ទីកន្លែងទាំងអស់លោកម្ចាស់អាចបញ្ជាក់ការលេងឈូងហ្នឹងតែមិនបានទេគ្នាលោកម្ចាស់ចាំនៅពីក្មែងក្មែងឆ្លប់លេងឬក៏មកដល់នៅលោកហើយយើងលេងបានអត់ កាលណាខ្ញុំមិនចេញណាគេលេងយ៉ាងម៉េចលបែងឈូងនោះចោលឈូងនោះកាលណាសុំកាលណាសុំអបអគុណណានៅសំណូរឈូងនេះហើយសំណូរនេះអាចនិយាយថាជាសំណូរចាក់ដោតហើយដោយសារតែខ្ញុំកាលណាបោះវាកាត់ពីពីពលា៤នោះវាយូរដែរហើយដល់អញ្ចឹងទៅខានលេងក៏បាននិយាយថារាប់សពឆ្នាំដែរមកពីស្នាមឈៀងដែរខានលេងនឹង ហើយយើងថាបោះសង់លេងបានអត់អាហ្នឹងទៅឲ្យលោកចាស់បោះស្រាយជាចុងក្រោយចុះតែលបៃឈូងខ្ញុំកណាធប់លេងកាពីក្មេងខ្ញុំមិនបានរៀបរាប់តាមន័យការចាំបានខ្លាលបៃឈូងកាពេលមានលបៃឈូងមានពីរប្រភេទកណាលបៃឈូងមានពីរប្រភេទគឺឈូងជ្រៀងរំនិងឈូងលូខ្ញុំប៉ុន្តែលបៃពាក្យថាលបៃឈូង គឺជាລະបាយមួយដែលជាកំឡោះកំមុំឬក៏មនុស្សវ័យចាស់ប្រុសស្រីនឹងតែងតែលេងនៅក្នុងខេបក្រុងនៅទូទាំងប្រទេសហើយពិសេសនៅទៅនៅលើរដូវចូលឆ្នាំតែម្ដងហើយລະបៀបនេះគឺថាគេគេយកក្រម៉ាឬក៏ខនសែងយកមកប្រមូលឲ្យមូលហើយចងរឹតឲ្យតឹងណែនហើយគេគេទៅបន្ទុយបន្តិចដើម្បីសម្រាប់ការគប់ការគប់ការចោលហ្នឹងហ្នឹងគេហៅថាឈូង ឯកការបកគេលេងគឺគេអាចប្រមូលគ្នាបានអឺពី10 20នាក់អីតាមដែលច្រើនក៏ច្រើនយ៉ាងម៉េចក៏បានដែរហើយគេចាយមនុស្សជាពីរក្រុមបើមិនជាមានស្រីហើយនឹងប្រុសក្នុងគ្នាមានគ្នាប្រហាប្រហាគ្នាគេអាចចាយមនុស្សស្រីមួយក្រុមមនុស្សប្រុសមួយក្រុមជាទូទៅល្បែងហ្នឹងគឺលេងរវាងប្រុសហើយនឹងស្រីតែម្ដងហើយនៅពេលដែលចាយជាហើយទៅបានគេរៀបចំការត eka លេងអឺ ដូចជាលបែងទី1លបែងឈូងទី1គេហៅថាលបែងឈូងជ្រៀងរងលបែងឈូងជ្រៀងរងគឺថានៅពេលដែលគេច່າຍគ្នាស្មើគ្នាហើយខាងពួកគេទៅខាងប្រុស5ណេះខាងស្រី5ណេះឬក៏ខាងប្រុស10ណេះខាងស្រី10ណេះហើយបើមានម្នាក់នៅក្នុងខាងស្រីក៏ខាងប្រុសក៏ចាប់ដើមបោះឈូងលឹងទៅអឺបោះឈូងទៅគេគេនៅពេលទៅគេបោះកាលបើបោះទៅខាងស្រីខាងស្រីចាប់បានក៏ អឺចាប់បើមិនជាបោះទៅចំអ្នកណាអ្នកនោះតែចាប់ហើយប្រសិនបើចាប់មិនបានគឺថាគេលេងឡើងវិញបានតែខាងស្រីយកឈូកនោះអស់មកវិញហើយបោះមកខាងប្រុសបើមិនជាខាងប្រុសចាប់បានបើចាប់មិនបានគេលេងឡើងវិញតែបើមិនជាចាប់បាននោះមានន័យថាខាងប្រុសនោះត្រូវតែយកឈូកនោះគប់ទៅស្រីណាម្នាក់ដែលខ្លួនពេញចិត្តការមកគប់ទៅត្រូវស្រីណាគឺស្រីនោះត្រូវតែជ្រៀងគេហៅថាជ្រៀងរាំ អើជិងរំគេហៅជិងរំជួងឈូងយីងនេះគាត់ចាគេហៅជិងរំហើយតាំងជិងរំស្រីម្នាក់ដែលដែលកាន់ឈូងហ្នឹងគឺរំឲ្យជិងតើហើយស្រីម្នាក់នៅខាងក្រោយគេសម្រាប់ដើរតាមក្រោយមកសម្រាប់ទទួលហើយគេជិងគេមានគេមានបត់ចំនួនគេដូចជាប្អូនចាប់ឈូងបានអើអឺយីចឹងទៅហ្នឹងឈូងបាយជា៤នេះហ្នឹងពលឹងបីស្មូនទទួលឈូងអូនមើលទៅតើគេជិងហ្នឹងតាំងតឹមនឹងរំបដាជិងបដាហ្នឹងហើយអ្នក អឺស្រីស្រីដែលដើរពីក្រោយត្រូវតាបតោឲណាកៅអើយអេអេចឹងទៅនេះគឺជាលបែងដែលគេហៅថាឈូងជិងរោក្នេះទេអឺឈូងលូខ្ញុំឬក៏ឈូងលូខ្លួនគឺថាគេលេងដោយប្លែកអំពីឈូងជ្រៀងរមបន្តិចដែលសាតែគឺចាប់ដើមគឺជ្រៀងតែម្ដងគេជ្រៀងហើយទំនុកហ្នឹងគឺមានរបៀបផ្សេងផ្សេងគ្នាហើយទៅតាមភាពឆ្លាតវៃ ប្រាជ្ញារបស់អ្នកជៀងនៅតែម្ដងបើតែមានទំនុកដែលជៀងត្រូវគ្នាច្រានស្រុកខែតហ្នឹងគឺដោយជាទំនុកថាបងបោះឈូងទៅអូនអើយកំពួចចង់ដូងបងបោះឈូងទៅអូនអើយកំពួចចង់ដូងក្រមុំឈោជ្រងអូនអើយតតួឈូងបងឬថាបងបោះឈូងទៅឈូងបាយជាបួនស្រីណាមៀងខ្លួនតតួឈូងបងចឹងទៅជាដើមចឹងហើយបន្តពីជៀងហើយគេក៏ស្រ័យប្រាប់ឈូងអើយឈូងហើយគេក៏ចោលទៅខាងពួកស្រីស្រី អីឲ្យពួកស្រីស្រីចាប់ខាងស្រីចាប់ឈុំបានគឺចោលសម្លាយទៅប្រុសណាដែលគេត្រូវចិត្តហើយបើចោលត្រូវគឺយកប្រុសនោះទៅដាក់ខាងគេហើយបើចោលមិនត្រូវទេគឺថាខាងប្រុសនោះយកឈូងចោលសម្លាយមកស្រីស្រីវិញទៅហើយបើចោលត្រូវស្រីនោះគឺប្រុសដែលខាងស្រីចោលត្រូវនោះគឺថាត្រូវបានរួចខ្លួនត្រង់ហ្នឹងហើយដែលគេហៅថាឈូងលួចខ្លួនឬក៏ឈូងលួចខ្ញុំហើយប្រសិនបើ អ្នហ្នឹងប្រសិនបើខាងណាប៉ាន់ប្រសពនោះគឺគេលេងយកមកខាងទៀតទៅដាក់ខាងគេតលតែអស់ហើយការបដាំលេងសាយជាថ្មីហើយការបដាំលេងសាយជាថ្មីគេបកលទៅឲ្យខាងស្រីជាអ្នកបដាំតម្ងងហើយខាងស្រីដែលបដាំនោះគឺគេបដាំដោយទំនុកថាអូនបោះឈូងទៅបងឲ្យកម្ពស់ចុងស្លាប្រុសឈរត្រៀបត្រាបងឲ្យតទួឈូងប្អូនអីចឹងទៅឡាជាដើមអញ្ចឹងទៅ ហើយបតតមកគេស្រ័យថាឈូងអើយឈូងហើយគេចោលទៅខាងគេបោះឈូងទៅទៅពួកប្រុសប្រុសអញ្ចឹងទៅនេះគឺជាប្រភេទនៃលបាយឈូងលួសខ្លួនឬក៏លួសខ្ញុំហើយមនុស្សក្នុងការដែលមនុស្សដែលគេចោលដែលគេគប់ត្រូវដែលគេឈ្នះយកពីមកខាងទីម្ដាខាងខ្លួនជួនកាលគេ គេឲ្យមនុស្សនោះចងមុខឲ្យចិត្តចងមុខមនុស្សហ្នឹងឲ្យចិត្តទៅហើយលែងឲ្យតែការទីផ្សេងផ្សេងជាការកំសាន្តសប្បាយហើយពេលខ្លះលបែងជូងប្រភេទទី2នេះគេអាចលែងបែបច្រោតកាត់តែម្ដងគេអត់ជិះរៀងនេះគឺចោលគ្នាតែម្ដងហ្នឹងគឺដោយសង្ខេបប៉ុណ្ណឹងអរគុណច្រើនរឿងលបែងចោជូងនេះពេលវេលាយើងក៏ច្រើននេះលោកមិនចេះអាចបញ្ជាក់អំពីអំពីចំណុច ខ mm -hmm. ្លា framework. ំងបែរណេះថាជាចំណុចមួយល្អនៅក្នុងសង្គមចំណុចវិជ្ជមានហ្នឹងគឺចង់ធ្វើឲ្យខ្មែរយើងហ្នឹងមាននៅអវ័យជាដុំកំពុនវិញมันក្រាន់តែជ្រោះជ្រៀងរមលេងសបាយធម្មតាឬក៏មាននិយមនៃអីផ្សេងកាលសម្រុំសមអបគុននៅក្នុងសំណូននេះគឺតែតន្ទឹងនៅលបែងឈូងដែលបានបច្ចះឲ្យលោកអាចក៏បានបន្ថែមអំពីលបែងឈូងជ្រៀងរមនៅលបែងនោះខ្លួនឈូងនោះខ្លួន តើក្នុងការលេងល្បែងជើងនេះគឺមានអត្ថន័យទីមួយគឺការហាត់ទៅការហាត់ផ្នែកវិងវៃហើយនឹងហាត់ដៃឲ្យត្រង់ដែរហើយក៏ មានប្រយោជន៍មួយទៀតគឺថាមានការសបាយរីរាយសាមគ្គីភាពពើខ្លះក៏អាចបង្កើតទៅជាលើកពីសក្តិស្របអានស្រឡាញ់ក៏ទៅពើខ្លះទៅជាមានអនុស្សាវរីយ៍ជាមួយគ្នាកើតទៅជាសក្តិស្រឡាញ់ជារៀបប្រុសស្រីអីពើខ្លះមានតែអាចនឹងបង្កើតគរសាររស័ព្ទតែការជួបជុំលេងល្បែងនោះក៏មានដែរនេះគេនិយាយគេហៅថាទៅជាអនុស្សាវរីយ៍មួយអ៊ីចឹងទៅវាទៅជារឿងមួយសម្រាប់យុវយុវប៉ុន្តែខ្លឹមសារដែល បងយើងមើលឃើញអំពីលបែងឈូងនេះគឺថាទីមួយគឺភាពកែហៅថាឆ្លាត់កែហៅថាផ្នែកវ័យនាំឲ្យអ្នកលេងហ្នឹងគឺមានផ្នែកវ័យនៅក្នុងការដែលលេងហ្នឹងហើយទី2គឺធ្វើឲ្យមានភាពស្តតចំណីនៅក្នុងការចោលឈូងពីព្រោះត្រូវចោលទៅសម្ដៅទៅមនុស្សដែលខ្លួនបែងចិត្តហើយចំណុចទី3គឺការបង្កនៅភាពសប្បាយរីករាយសាមគ្គីភាពអីចឹងទៅស្នប់សាលចឹងទៅសូមអបគោរព កញ្ញាសាធ្រុទាំងអបឧបករណ៍ចារតយើងមលោកចាប់បានបកស្រ័យមកនេះគឺជា អ្វីដែលដោយកូនខ្មែរយើងគ្រប់រូបក៏បីបន្តហើយក៏បីលែងតទៅទៀតអំពីល្បែងប្រជាប្រៃហ្នឹងมันគួរបំបត្តិទេมันមិនតែការចោលឈូងទេចាការចោលឈូងនេះដោយលំចាបានលើកឡើងហើយកាលពីសម័យយើងនៅតូចតូចហ្នឹងបងបងយើងមីងមីងពូពូយើងហ្នឹងគឺភាកច្រើនហ្នឹងបានគ្នាបានន័យថាឃើញគ្នានៅពេលលេងលេងចូលឆ្នាំហ្នឹងឯងតែចូលឆ្នាំហ្នឹងគឺអត់សូវប្រកាន់ទេទៅតាមស្រុកទៅតាមជនបាតចឹងទៅរហូតដល់មានប័ត្រចម្រៀងប្រជា ឯខ្មែរអីច្រើនតាមកសង់ទាំងប្រសាអីដូចជាមានបាទមួយហ្នឹងដែលដែលខាងស្រីគេថាបើបើខ្ញុំមកវត្តហ្នឹងលបងជូនជូនខ្ញុំទៅផ្ទះផងអីចឹងណាណាហ្នឹងឲ្យមុនទៅលេងផ្ទះអីចឹងទៅហើយ អះខាងស្រីគេមកអញ្ចឹងលោកកាឲ្យនៅឈរក្រៅលបងផ្ទះអីចឹងស្រីក៏គេប្រាប់ថាលោកឆ្លាយតកតងឆ្លាយគេថាតកតងស្រីអីអញ្ចឹងហែបានឲ្យគេមកឲ្យចូលវត្តឯនៅតាមលបងផ្ទះលបងវត្តទៅជួនទៅជួនទៅឯជាដើមនឹងមានបទចម្រៀងពីបុរាណហ្នឹងឲ្យរហូតដល់ទៅមានបទចប់តកតងនឹងភាពស្នេហារឿងស្រីនឹងប្រុសពេលលេងល្បែងហ្នឹងលេងល្បែងប្រជាប្រៃដូចជា អឺលោកតាសិននិយាយសំមត់គាត់ច្រៀងថាកាលបងចោតជុំទៅត្រង់ស្រីខ្មៅម្ដាយអូនបដាច់ខ្មៅអីពីបងហ្មងហ្នឹងហើយគាត់និយាយអីអឺរៀបការអីជាដើមចឹងតែវាមានមានរឿងរ៉ាវច្រើននៅក្នុងសម័យមុនហ្នឹងมันបានជាជួបគ្នាតាម Facebook តាម YouTube តាម Twitter ឬក៏តាម ឆាតអីទេពីមុនហ្នឹងគឺជួបគ្នាតែពេលលេងចូលឆ្នាំហ្នឹងឯងតែចូលឆ្នាំទៅពីភូមិ1ទៅភូមិ1កណាអរគុណច្រើនណាស់ចំពោះលោកម្ចាស់តាក់តងនឹងរឿងនេះសំនួរយើងតាមក៏ប្រើតែមានច្រើនទៀតចំពោះចំពោះល្បែងប្រជាប្រៃនេះប៉ុន្តែអ្វីដែលលោកម្ចាស់បានលើកឡើងមកអំពីល្បែងប្រជាប្រៃខ្មែរហើយតាក់តងនឹងប្របនេះបន្តិចតចោះនៅប្របនេះក៏សង្ឃិទ្ធយើងអាចនិយាយថាជាល្បែងប្រជាប្រៃយើងមួយដែរដូចជាលោកម្ចាស់ អាវិជាកោវតសានភិរិតបានខមមិនមកនៅក្នុងកម្មានីគាត់បានឃើញលោកដាស់តឿនកុំអោយផ្លេចនៅរបបប្រជាប្រៃខ្មែរយើងដែលខានមិនបាននៅក្នុងរដូវចូលឆ្នាំគឺរបបត្រុតដែលចិនគេ អាយោប្របៃនេះនឹងយើងបំបត្តិត្រត់ទៅចែងជា mong សាយមើលលូតស្រុកខ្មែរយើងនឹងប៉ិញស្រុកពេញប្រទេសហ្នឹងក៏យើងបំបត្តិត្រត់ទៅប៉ុន្តែនៅនៅការនៅតាមប្រទេសផ្សេងទេដូចជានៅសហរដ្ឋអាមេរិកនៅស្រុកអឺរ៉ុបអូស្ត្រាលីកាណាដាជាដើមគឺគេមិនបំបត្តិទេឲ្យតែរៀងរាល់ចូលឆ្នាំហ្នឹងគឺរ្បាយរ្បាំត្រត់ហ្នឹងគឺមាន នៅគ្រប់វត្តគ្រប់កន្លែងធ្វើប្រពរចូលឆ្នាំហ្នឹងគឺមានសឹងតែគ្រប់កន្លែងទាំងអស់តាមដែលខ្ញុំកណារឆ្លប់បានដើរច្រើនទ្វីបហ្នឹងគឺឃើញនៅវិធីចូលឆ្នាំហ្នឹងគឺមិនចោលរបាំត្រត់ហ្នឹងទេគឺមានប៉ុន្តែនៅស្រុកខ្មែរយើងសឹងតែបាត់មិនបានសូវជីឃើញទេឃើញ mong sai នេះជំនួសរបាំត្រត់ហ្នឹងវិញកណារលោកម្ចាស់ពេលវិលយើងខ្លីណាស់តាលោកម្ចាស់អាចរៀបរាប់អំពីត្រត់ហ្នឹងនឹងសារៈសំខាន់នៃចូលឆ្នាំហ្នឹងបន្តិចបានទេទាន កណ្ដាសូមចូលរួមបន្តិចដែរកណ្ដាសូមចូលរួមបន្តិចលោកសាស្ត្រាចារ្យបងលើកឡើងហើយបន្ទាប់មកសឹកខ្វាត់ខាងឡាននេះបងសាស្ត្រាចារ្យលើកឡើងនោះរប័នត្រពគឺជារប័នមួយគេរួមហើយមានមានត្រពមានសាប់ អឺនៅហ្នឹងហើយនឹងមានកអមជាមួយនឹងការក្នុងបរិយាកាសគឺគួរត្រឡោកហើយល្បាំហ្នឹងគឺទីលេងនៅពេលចូលឆ្នាំអីចឹងដែរហើយនៅក្នុងអត្តន័យគឺថាបណ្ដិញនៅឧបទរូបអីផ្សេងៗចឹងទៅហើយល្បាំហ្នឹងគឺដោយលោកប្រងគ្រូលើកឡើងនេះជាល្បាំមួយដែលពេញនិយមអឺហើយទៅមានន័យថាអ្នក អរល្បាំហ្នឹងគឺពេញនិយមមែនតேសម្រាប់ការទស្សនាហើយនៅខេត្តស িম រៀបដូចជានៅភូមិបកធរអីគឺតាំងតមានលាញល្បាប់ហ្នឹងហើយល្បាំហ្នឹងតាមតែប្រពខដូចជាមកតែចេញពីខេត្តបៃលិនតាមដែលខ្ញុំគណាມັນនឹងច្បាស់ឬក៏ມັນនឹងជត្រូវអត់ទេប៉ុន្តែតាមដែលដឹងមកມັນនឹងជាថាយ៉ាងម៉េចបងគ្រូជួយកថា បន្ទាយល្បាំនេះគឺថាវាបានហាញអំពីបែបបដនៃគេហៅថាជាល្បាំប្រពៃណីបុរាណរបស់ខ្មែរយើងដូចយើងអាចឃើញនិយមនៅបានមើលក្នុងការឡាយផ្សាយបន្តនេះឃើញនៅក្នុងរូបភាពការបង្ហាញឲ្យមានសัตว์ប្រុសមានសัตว์ឯផ្សេងៗមានប្រភេទសត្វផ្សេងៗហើយរបៀបលីនេះគឺអាចមានបានមកលុកច្រើនល្បាំនេះគឺថាពេញនិយមនៅក្នុង នៅក្នុងពេលចូលឆ្នាំហ្នឹងហើយទិសដៅគឺក្នុងការបញ្ជិញបកកាហែតរបស់ជំនះក៏ដូចជាបង្ដៃនៅឧបត្រពវាសន្តិតាដែរហើយវាបង្ហាញអំពីលក្ខណៈរបស់ខ្មែរយើងមែនទេទៅគឺថាល្បាំត្រុតរបស់ខ្មែរយើងបើអាចនិយាយបានថាប្រដាប្រទេសលើពិភពលោកគឺអត់មានដូចយើងនៅល្បាំខ្មែរយើងមានប្រព័ន្ធនៃវប្បធម៌ចារដូច្នេះការដែរយើងបច្ចុប្បន្ននេះទៅជាមានដូចយើងឧទាហរណ៍តាលូតមកសាយតាមផ្ទះហើយហ្នឹងអាហ្នឹងគឺ យើងក៏តែចំបង្ហាញគេមិនមែននិយាយក្នុងន័យថាប្រកាន់ពូជសាសន៍ជាតិសាសន៍ទេប៉ុន្តែអ្វីដែលជាបោះខ្លួនយើងទៅដឹងយើងត្រូវដឹងថាអ្វីជាបោះខ្លួនអ្វីជាបោះខ្មែរអ្វីជាបោះបរទេសយើងត្រូវដឹងនេះគឺជាកាតព្វកិច្ចរបស់យើងនៅក្នុងគននាមជាកាមេរ៉ាជើងជាពរដ្ឋក្នុងការថែរក្សាប្រក្រតីនៃបព៌របស់ខ្មែរយើងកណ្ដាសូមចូលរួមប៉ុណ្ណឹងហើយសំខឹមតាមនឹងមានការគនត្រូសາຍជ្រឿននិងបៃនប្រជាប្រិយក៏ដូចជាល្បាំប្រជាប្រិយល្បាំប្រពៃនៃអេសិនស៍ចូលមកបង្ហាញ អឺដែលយើងមកក៏សំដែងក៏ដូចជាលេងឡើងវិញបង្ខាញឲ្យបរទេសបានឃើញតែខ្មែរយើងគឺជាជាសាស្ត្រដែលមានប្រពៃណីបវរតរិយធម៌ដែលយូរណាស់ក៏សមប្រពៃប៉ុណ្ណឹងកណ្ដាអបអរសាទរលោកមេធាវីរតនាជោតតដែលបានចូលរួមឆ្ល ্লাই អំពីលបែងពាជ្ញីខ្មែរនៅក្នុងពិធីបុណ្យចូលឆ្នាំថ្មីនេះតាមដែលយើងបានជជែកគ្នាអស់រយៈកាលប៉ុណ្ណេះជាង20នាទីមកនេះឃើញថាលបែងពាជ្ញីខ្មែរយើងមានច្រើនតម្រងច្រើនបែបបត់និងច្រើន អឺចរានឈ្មោះនៅក្នុងតាមស្រុកតាមតំបន់ផ្សេងផ្សេងហើយបោករួមនឹងរបបប្រជាប្រៃដូចជាត្រុតនេះគឺចាប់ចូលនៅក្នុងរបបប្រជាប្រៃណាដែលមិនមិនមនុស្សយើងក្បိတ်ក្មេងតាមស្រុកស្រែជនបတ်ធម្មតានឹងមិនងាយនឹងបានលេងមិនងាយនឹងបានលេងមិនងាយនឹងរត់ទំនុកលេងឃើញទេណាភ្នាក់ចរានគេលេងនៅក្នុងទីដែលមានក្រម ក្របពធក្រមសាលារៀនឬក៏ក្រមភូមិណាដែលគេផ្ដល់សំខាន់ទៅលើអវ័យមួយជាលក្ខណៈក្នុងប្រពៃនីវត្ថុយើងទៅណាទៅគេធ្វើឲ្យមានជារបបាននោះឡើងណាយើងអត់ទៅបានលេងទេប៉ុន្តែដូចនេះអឺ នៅនៅនៅក្នុងការលើកឡើងមកជជែកត្រង់កន្លែងនេះក៏ចង់ពញាក់ស្មារតីកូនខ្មែរយើងទាំងអស់គ្នាថាអ្វីដែលជារបស់យើងយើងគួរតែយកចិត្តទុកដាក់ឲ្យដល់គ្នាហាត់រៀនបន្តទៅទៀតតាមទីវត្តអារាមក៏ដល់តាមទីតំបន់សេញចែងក៏ដល់គួរតែបណ្ដោះក្មេងៗដូចជាការពិបាកអញ្ចឹងយើងក្មេងៗចូលមកវត្តអារាមយើងហាត់ប្របេនីជំនាញទំលាប់របែងរបានពជាប្រៃរបស់យើងឲ្យជាដើមកណាអរពុកគុណច្រើនណាស់លោកម្ចាស់ជាចុងក្រោយនេះប្រគេនមួយនាទីសម្រាប់ អឺលបែងពជាប្រៃខ្មែរនេះអឺសូមឲ្យលោកម្ចាស់ផ្ដាំចាំដែរនៅក្នុងចូលឆ្នាំថ្មីនេះណាអឺ នៅមួយនាទីហើយសូមសូមអបអកគណៈសូមអបអកព្រះអង្គគ្រូដែលបានត وق អាកោមួយនាទីហើយណាសូមជជុំមកក្រោយនៃការផ្សាយライブផ្ទាល់ចេញពីព្រឹត្តិការណ៍សមាគមផ្សងក្រមៃសរដ្ឋអាមេរិកក្នុងឱកាសបន់ចូលឆ្នាំខ្មែរប្រពៃណីគឺក្នុងថ្ងៃទី2នេះអឺលោកខ្ញុំគណៈសូមបស្សតិពោវោសុស្ដ្រីមហាបសាប្រកាសព្រះសំពុទ្ធជនជូលព្រះបស័តបានជួយប្រតិពោពុទ្ធពោមុនមកកាឲ្យសារីសុស្ដីហើយក៏សូមប្រតាមផ្នែកជជុំក្រោយថាដោយតែបានពីកម្មវិធីបានធ្វើបត់បង្ហាញហើយ រឿងរ៉ាវដែលតាក់ទងទៅក្នុងបច្ចុប្បន្នចូលឆ្នាំមានអតីតកាលវិញឆ្ងាយក៏ដូចជាលបែងប្រជាប្រិយខ្មែរយើងមានច rägen ហើយជាលបែងដែលអាចជាហាត់កាយហាត់ចិត្តឲ្យឲ្យល្អប្រសើរឡើងមានសុខភាពល្អហើយបកកើតសាមគ្គីភាពជាដើមក៏ដូចជានឹងលបែងក еха ថារបំប្រជាប្រិយជាដំដែលបានធ្វើបត់ប្បញ្ញាញនេះក៏សង្កត់ថាជាពុទ្ធវស័ព្ទ អរព្រះអាត្មាយើងគ្រប់គ្រងហើយតុងកុំតង្កើមកគ្នាលាញបន្តទៀតស្អប់ស្អាតบ้านលោកប្រសាកណាសូមចុំបញ្ចប់សូមជួងតប្រសាកទីនជួបពត់បរសាជួបប្រតែនៅសកលសុខសុរិយំក្នុងឱកាសឆ្នាំនេះឆ្នាំជាបន្តបន្តពីថាសូមអរគុណអរគុណ កណែសាស្ត្រទូអព្ភគុនចានលោកបកណែគុណចានយាធញមពុទ្ធបរិស័ទទាំងឡាយល្បែងពជាប្រៃគឺជាល្បែងមួយដែលប្រជាពលរដ្ឋខ្មែរយើងចូលចិត្តនិងប្រជាពលរដ្ឋតាមស្រុកនេះមួយនេះមួយណាចូលចិត្តលេងជាប្រចាំនៅក្នុងពេលសម្រាប់ទំនេរអំពីការងារមានពិធីបន់ចូលឆ្នាំពិធីប្រជុំបੰនកឋិនអីជាដើមគឺចូលចិត្តលេងហើយល្បែងទាំងអស់នោះជាល្បែងដែលនាំមកនៅប្រយោជន៍ខាងកាយសម្បត្តិាខាងចិត្តសម្បត្តិា តែរប់បញ្ចូលនៅក្នុងអត្តពលកម្មនិងចិត្តពលកម្មបានទៅជាមានការហាត់ប្រានហាត់ភ្នែកហាត់ដៃជើងឲ្យមានរាងកាយកាកសាច់ឈាមមមួនសុខភាពល្អកម្លាំងពលាំងភ្នែកវៀងវៃដៃរហ័សរហួនអីជាដើមទាំងអស់នេះឈ្មោះថាជា លបែងប្រជាប្រិយមិនមែនជាលបែងភ្នល់ដែលនាំឲ្យខាតទាំងពេលវេលាបាត់បង់ទាំងសុខភាពបាត់បង់ទាំងទ្រព្យធនបាត់បង់ទាំងសុភមង្គលក្នុងក្នុងក្រុមគ្រួសារនោះទេដូច្នេះសរុបសេចក្តីមួយវិញលបែងប្រជាប្រិយគឺជាលបែងណាដែលប្រជាពលរដ្ឋដែលចូលចិតស្រឡាញ់លេងជាធម្មតាជាប្រកបក្តីក្នុងការពិធីបន់នេះមួយនេះមួយឲ្យលបែងនោះក៏ជាលបែងដែលនាំមកនៅប្រយោជន៍ផ្លូវកាយផ្លូវចិត្តធ្វើឲ្យផ្លូវកាយនឹងមានកម្លាំងមកមុនធ្វើឲ្យផ្នែក រៀងបៃរៀងកាយរហ័សរហួននឹងចិត្តនឹងឯងអាចគិតបានរហ័សរឿនលឿនរហ័សល្បាយទាំងអស់នោះឈ្មោះថាល្បាយប្រជាប្រៃដែលអាខ្មែរយើងគួរតែនៅលែងជាប្រចាំនឹងរក្សានៅប្របិយនេះទំនៀមទំលាប់ប្របានប្រជាប្រៃរបស់យើងគណៈ ខ្ញុំគណៈជាមួយនឹងលោកម្ចាស់រតនាជោតោរៀបរပ်ធ្វើប័ណ្ណបញ្ញាញអំពីល្បែងជាប្រៃដោយសង្ខេបប៉ុណ្ណេះមានការខុសឆ្គងយ៉ាងណាក៏សូមខន្តីអធិស្ស្រ័យអំពីសំណាក់លោកម្ចាស់គ្រូព្រះអង្គញាតិញោមជពតបរិស័ទជាអ្នកឆ្លៀវឆ្លៀវនៅក្នុងប្រពៃនេះទំនៀមទម្លាប់ប្រសិនបើមានការខុសឆ្គងដោយអចេតនាណាមួយគណៈតទៅនេះសូមប្រគេនពរដល់ជូនពរមានសុខសុบายសុខស្រៃគ្រប់គ្នាសុខស្តីឆ្នាំថ្មីហើយសូមប្រគេនកម្មវិធីដល់លោកគ្រូវិរិយស័ក្តិកាវិញគណៈសូមអរគុណ